វគ្គនេះចាប់ផ្ដើមតពីកន្លែងដែលវីរបុរសបានចាកចេញដោយនិយាយថា OK ខ្ញុំបានសម្រេចចិត្តហើយគាត់បានបង្ហាញផែនការរបស់គាត់ភ្លាមភ្លាមៗដើម្បីកម្ចាត់គោលដៅខ្ញុំនឹងប្រើវេទមន្តពីក្នុងបន្ទប់របស់ខ្ញុំដោយការរួមបញ្ចូលគ្នារវាងវេទមន្តផ្កាយ4របស់ខ្ញុំជាមួយនឹងថាមពលខាងវិញ្ញាណរបស់ខ្ញុំការវាយប្រហារនេះនឹងមានថាមពលកម្រិតអក្ខរាវិរុទ្ធផ្កាយ6ការសង្ស័យនឹងធ្លាក់តែលើអ្នកប្រើវេទមន្តផ្កាយ4ប៉ុណ្ណោះមិនមែនលើក្មេងប្រុសតូចដូចខ្ញុំដែលទើបតែមានអាយុ15ឆ្នាំទេ លើសពីនេះថាមពលខាងវិញ្ញាណនឹងធានាថាគ្មានដាននៃការប្រើវេទមន្តរបស់ខ្ញុំនៅទីនេះទេ វាត្រូវតែមើលទៅដូចជាការវាយប្រហារពីខាងក្រៅដូច្នេះការកោះហៅផ្លែបន្តោគឺល្អឥតខ្ចោះគាត់បានបញ្ចេញថាមពលទាំងអស់របស់គាត់ដោយនិយាយថា ការបញ្ចេញថាមពលខាងវិញ្ញាណគាត់គិតថាខ្ញុំបានរកឃើញផែនការដ៏គួរឲ្យខ្លាចមួយ ហើយប្រើផ្លែបន្តោជាមួយកោះហៅផ្លែបន្តោគាត់គឺជាអ្នកដែលបានកោះហៅផ្លែបន្តោនៅចុងបញ្ចប់នៃវគ្គមុនហើយនេះគឺជាការវាយប្រហារដែលបានវាយប្រហារព្រះបរមរាជវាំងក្រោមពន្លឺព្រះច័ន្ទក្មេងស្រីម្នាក់ដែលមកដល់ទីនោះបានឃើញការខូចខាតហើយនិយាយថាខ្ញុំគិតថាវាជាថ្ងៃអាក្រក់ក្មេងស្រីនេះគឺ Cyrus Andoma ជាកូនស្រីរបស់ស្ត្រីដែលគេហៅថាម្ចាស់វិមានលះកំបាំងឆ្មាម្នាក់បានកត់សម្គាល់ថាហាក់ដូចជាមានអ្នកជំនាញវេទមន្តកម្រិតខ្ពស់ម្នាក់កំពុងប្រតិបត្តិការនៅខាងក្នុង Cyrus បានឆ្លើយថានេះមើលទៅដូចជាការវាយប្រហារដែលកំពុងប្រកួតប្រជែងជាមួយវិមានលះកំបាំងរបស់យើងស្នេហាម្ដាយរបស់ខ្ញុំ Alcara និងមនុស្ស6នាក់របស់យើងនៅខាងក្នុងតោះទៅខ្ញុំមិនខ្វល់ថាមានអ្វីកើតឡើងចំពោះ Alcara ទេសុវត្ថិភាពរបស់មនុស្សរបស់យើងគឺជាអ្វីដែលសំខាន់បំផុតពួកគេបានដើរតាមនាងដោយនិយាយថាបាទអ្នកស្រី ពេលនោះហើយផ្លែបន្ទោមួយទៀតក៏បានវាយប្រហារតើអ្នកណាជាអ្នកធ្វើរឿងនេះឆ្មាម្នាក់សួរម្នាក់ទៀតសង្ស័យថាអាចជាអ្នកជំនាញវេទមន្តជីបវែមែនទេក្នុងពេលជាមួយគ្នានេះមនុស្សនៅជុំវិញបានចាប់ផ្ដើមបន្ទោសសមាជិកជីបវែលដោយសួរថាតើអ្នកជំនាញវេទមន្តជីបវែលមិនបានសម្លាប់នរណាម្នាក់ទេឬតើពួកគេមកសងសឹកទេមនុស្សគ្រប់គ្នាបានសង្ស័យលើសមាជិកជីបវែលមនុស្សម្នាក់ដែលមាន Cyrus បានរត់ទៅមុខប៉ុន្តែ Cyrus ព្យាយាមខត់គាត់ដោយស្រែកថាគុំផ្លែកបន្ទោទី3បានវាយប្រហារប៉ុន្តែអង្គរក្សបានគ្រប់គ្រងដើម្បីគេចផុត Cyrus និយាយថាវាពិតជាខ្លាំងណាស់ខ្ញុំគិតថាវាគឺជាការវាយប្រហារចុងក្រោយហើយមនុស្សគ្រប់គ្នាត្រូវតែមានសុវត្ថិភាពបន្ទាប់មកវីរបុរសបានគ្រោកឈរឡើងនៅកណ្ដាលគំនរបាក់បែកគាត់គិតថាវាជារឿងល្អថាមពលខាងវិញ្ញាណរបស់ខ្ញុំស្ថិតនៅក្នុងផ្លែបន្ទោចុងក្រោយដែលធ្វើឲ្យវាមើលទៅដូចជាថាមពលកម្រិតផ្កាយ7ខ្សែកាក់ដែលបងស្រីរបស់ខ្ញុំបានផ្ដល់ឲ្យខ្ញុំស្ទើរតែអនុញ្ញាតឲ្យខ្ញុំគេចផុតប៉ុន្តែអង្គរៈទាំងអស់នៅមានជីវិតតើអាក្រានៅឯណាបើគាត់នៅរស់ខ្ញុំត្រូវតែសម្លាប់គាត់នៅពេលនេះ បន្ទាប់មក Cyrus បានចូលទៅជិតគាត់មានក្មេងប្រុសអាយុប្រហែលក្នុងម្នាក់នៅក្នុងផ្ទះសំណាក់នេះអ្នកមើលទៅមិនអីទេទោះបីជាអ្នកត្រូវបានចាប់បាននៅក្នុងការវាយប្រហារក៏ដោយប្រញាប់ឡើងហើយចេញពីទីនេះដើម្បីស្វែងរកជំនួយអ្នកដែលនៅជាមួយនឹង Cyrus បានរាយការណ៍ថាអ្នកស្រីមនុស្សរបស់យើងនៅទីនោះពួកគេរងរបួសប៉ុន្តែស្ថិតក្នុងស្ថានភាពនឹងណ Cyrus បានឆ្លើយថាល្អហើយពួកគេជិនមក ប្រសិនបើសន្នេហាគូដៅរបស់ខ្ញុំអាល់ខារ៉ានៅទីនោះប្រាប់ពួកគេឲ្យសម្លាប់គាត់ទៅដូច្នេះនាងក៏ចង់សម្លាប់មនុស្សដែលវីរបុរសបានកំណត់គូដៅផងដែរនាងបានបញ្ជាថាដោយសារតែវេទមន្តមានលក្ខណៈស្រដៀងគ្នាច្បាស់ណាស់មានតែមនុស្សម្នាក់ប៉ុណ្ណោះដែលបានប្រើវេទមន្តទាំងអស់នោះប្រសិនបើអ្នករកគាត់ឃើញចូលចងគាត់ភ្លាមភ្លាមៗវីរបុរសដឹងថានេះគឺជាកូនស្រីរបស់ម្ចាស់វិមានលក្ខកំបាំងហើយវិនិច្ឆ័យដោយការសន្ទនារបស់នាង នាងក៏មកដើម្បីសម្លាប់គោលដៅរបស់ខ្ញុំផងដែរក្នុងករណីនេះយើងមិនចាំបាច់ព្រួយបារម្ភអំពីអ្វីទៀតទេបញ្ហាឥឡូវនេះគឺមុខរបស់ខ្ញុំបើនាងឃើញខ្ញុំនឹងមានបញ្ហាខ្ញុំត្រូវតែព្យាយាមរត់គេចក្នុងអំឡុងពេលភាពវឹកវរនេះឆ្មាដែលត្រូវបានចាត់តាំងឲ្យការពារគោលដៅឥឡូវនេះកំពុងរាយការណ៍ពីការស្លាប់របស់គាត់និងសុំទោស Cyrus និយាយថាកុំបារម្ភតាមពិតខ្ញុំមកទីនេះដើម្បីរំដកអ្នកពីកាតព្វកិច្ចរបស់អ្នក ឥឡូវនេះគាត់បានស្លាប់វាជាលទ្ធផលល្អសម្រាប់យើង នាងបានឡើងទៅលើហើយប្រកាសថា ចាប់ពីពេលនេះតទៅវាមានលក្ខកំបាំងនឹងកាន់កាប់ព្រះបរមរាជវាំងនេះខ្ញុំគឺ Cyrus Indoma កូនស្រីរបស់ម្ចាស់វិមានលក្ខកំបាំង Thaleris ប្រសិនបើមាននរណាម្នាក់ជំទាស់អ្នកនឹងត្រូវបានចាត់ទុកថាជាសត្រូវរបស់វិមានលក្ខកំបាំង។ មនុស្សម្នាក់ជំទាស់ថាតើអ្នកនិយាយលេងមែនទេនេះគឺជាទីក្រុង Mets ស្ដេចនៃទីក្រុងនេះគួរតែមានសិទ្ធិអំណាចអ្នកមិនគួរប្រើអំណាចបែបនេះទេខ្ញុំគិតថាអ្នកគឺជាអ្នកដែលបានវាយប្រហារយើងខណៈពេលដែលគាត់និយាយ Cyrus បានសម្លាប់ពួកគេទាំងអស់ភ្លាមៗនាងបញ្ជាក់ថាខ្ញុំបានប្រាប់អ្នកហើយថាបើអ្នកប្រឆាំងយើងអ្នកនឹងក្លាយជាសត្រូវរបស់យើងអ្នកកំពុងលេងដូចក្មេងដល់ទីនេះដោយយោងទៅលើស្ដេចនិងអាជ្ញាធរផ្សេងទៀតប្រសិនបើមាននរណាម្នាក់វាយប្រហារកន្លែងនេះដើម្បីវាយប្រហារយើងយើងនឹងចំណាយដល់ការខូចខាតប៉ុន្តែប្រសិនបើអ្នកបានបង្កជម្លោះជាមួយនរណាម្នាក់ហើយពួកគេបានវាយប្រហារអ្នកដោយសារតែវាហើយមនុស្សរបស់យើងត្រូវបានជាប់នៅកណ្ដាលហេតុផលនោះគ្រប់គ្រាន់សម្រាប់យើងក្នុងការគ្រប់គ្រងកន្លែងនេះមនុស្សនៅទីនោះយល់ស្របថា OK យ៉ាងណាក៏ដោយយើងក៏ត្រូវស្វែងរកអ្នកជំនាញវេទមន្តនោះដែរប៉ុន្តែយើងមិនមានអ្នកជំនាញវេទមន្តណាម្នាក់ទេ Cyrus និយាយថាខ្ញុំមិនភ្ញាក់ផ្អើលទេអ្នកត្រូវតែបានបង្កជម្លោះជាមួយអ្នកជំនាញវេទមន្តខ្លះហើយនោះហើយជាមូលហេតុដែលរឿងនេះកើតឡើងបន្ទាប់មកនាងមើលទៅវីរបុរសហើយសួរថាហេតុអ្វីបានជាអ្នកមិនទាន់ចេញទៅទៀតអ្នកយឺតណាស់វីរបុរសឆ្លើយតបថាខ្ញុំខ្លាចបន្តិចជើងរបស់ខ្ញុំក៏ឈឺដែរសូមអភ័យទោសដល់ខ្ញុំផង Cyrus និយាយថាអ្នកជាក្មេងប្រុសប៉ុន្តែអ្នកខ្លាចណាស់ទោះបីជាអ្នកជាដាវក៏ដោយអ្នកគួរឲ្យស្រឡាញ់ណាស់លើកខោរបស់អ្នកវាជាអភិយុទ្ធមួយដែលអ្នករួចជីវិតអ្នកគួរតែធាត់វាជាកិត្តិយសដែលមនុស្សដូចខ្ញុំកំពុងលាបថ្នាំឲ្យអ្នកនៅពេលដែលវីរបុរសឆ្ងល់ថាតើខ្ញុំអាចសងគុណនេះដោយរបៀបណា Cyrus ឆ្លើយតបថាអ្នកមិនចាំបាច់ធ្វើដល់ដូនអស់នោះទេតើអ្នកអាចធ្វើអ្វីសម្រាប់មនុស្សអស្ចារ្យដូចខ្ញុំគ្រាន់តែគិតវាថាជាអនុស្សាវរីយ៍ល្អមួយនៅពេលដែលអ្នកចាកចេញគ្រាន់តែអនុំក្បាលរបស់អ្នកទៅកាន់ចំហៀងដែលវាមានលក្ខកំបាំងរបស់យើងស្ថិតនៅវីរបុរសគ្រវីដៃលាហើយគិតថាបេសកកម្មបានបញ្ចប់ត្រឹមនោះវគ្គនេះក៏បានបញ្ចប់ ក្នុងវគ្គបន្ទាប់សមាជិកមួយចំនួននៃបក្សពួកវីរបុរសរបស់យើងត្រូវបានបង្ហាញថាកំពុងប្រយុទ្ធជាមួយ Orcs ពួកគេត្រូវបានអតិថិជនបញ្ជូនដោយចេតនាទៅបេសកកម្មដ៏លំបាកមួយទោះជាយ៉ាងណាក៏ដោយពួកគេកំពុងគ្រប់គ្រង Orcs យ៉ាងងាយស្រួលពួកគេនិយាយថានេះជា Orc ទី18ហើយហាក់ដូចជាយើងនឹងបញ្ចប់បេសកកម្មនេះដោយគ្មាននរណាម្នាក់ស្លាប់ទេយើងគួរតែទៅសងសឹកអ្នកដែលបានសើចចំអៅឲ្យយើងមីសាប្រមានថាគុំធ្វើប្រហែសយើងនៅតែត្រូវសម្លាប់7នាក់ទៀតនាងបន្តថា Orcs ទាំងនេះតែងតែនៅក្នុងក្រុមការពិតថាពួកគេកំពុងដើរតែម្នាក់ឯងគឺជាសំណាងល្អវាហាក់ដូចជាពរជារបស់ព្រះជាម្ចាស់លើលោកគ្រូវ័យក្មេងកំពុងតាមយូរផងដែរនាងប្រាប់មនុស្សគ្រប់គ្នាឲ្យប្រុងប្រយ័ត្នហើយចេញទៅល្បាតម្ដងទៀតអ្វីទាំងអស់នេះកំពុងត្រូវបានមើលដោយមូរកាន់វីរបុរសបានបញ្ជូនមូរកាន់ជាមួយពួកគេដើម្បីសុវត្ថិភាពរបស់ពួកគេមូរកាន់គិតថានៅសល់តែ7នាក់ទៀតអរគុណព្រះជាម្ចាស់ខ្ញុំអាចត្រឡប់ទៅផ្ទះវិញបន្ទូគីនេះអ្វីដែលបានកើតឡើងមុននេះគឺថានៅពេលដែលបាក់ពួរមកដល់សម្រាប់បេសកកម្មមូរកាន់បានទៅរក Orcs ទាំងអស់ហើយនិយាយថា Hey Orcs ចាប់ពីថ្ងៃនេះទៅអ្នកត្រូវតែធ្វើដំណើរតែម្នាក់ឯងយល់ទេបើនរណាម្នាក់ធ្វើដំណើរជាក្រុមខ្ញុំនឹងសម្លាប់អ្នកទាំងអស់គ្នាយល់ហើយឬនៅឥឡូវទៅ Orcs ភ័យខ្លាចហើយរត់ដែលជាមូលហេតុដែលពួកគេកំពុងដើរតែម្នាក់ឯងធ្វើឲ្យវាងាយស្រួលសម្រាប់មនុស្សរបស់វីរបុរសក្នុងការសម្លាប់ពួកគេ មូរកាន់គិតថាហេតុអ្វីបានជាក្មេងប្រុសម្នាក់នោះធ្វើឲ្យខ្ញុំធ្វើការងារបែបនេះតែខ្ញុំត្រូវធ្វើការងារកម្រិតទាបនេះដោយសារតែការសន្យារបស់ខ្ញុំចំពោះគាត់ឬខ្ញុំគិតថាខ្ញុំគួរតែស្នើសុំឲ្យគាត់ទិញសៀវភៅកំប្លែងឲ្យខ្ញុំភ្លាមភ្លាមៗនៅពេលដែលខ្ញុំត្រឡប់ទៅផ្ទះវិញព្រោះគ្មាននរណាម្នាក់ស្លាប់ដោយសារខ្ញុំទេពេលនោះមូរកាន់មានអារម្មណ៍ថាមានវត្តមានមួយកំពុងមកជិតគាត់តែវត្តមាននេះជាអ្វីវាកំពុងមកតាមផ្លូវនេះប៉ុន្តែខ្ញុំមិនអាចប្រាប់បានថាវាមកពីណា វានឹងមិនចាក់ចេញដោយខ្លួនឯងទេរឿងល្អគឺថាមនុស្សទាំងនេះស្ថិតនៅកម្រិតផ្កាយ3ប៉ុណ្ណោះបើពួកគេដូចជានពួកគេនឹងកត់សម្គាល់ឃើញរបាំងរបស់ខ្ញុំភ្លាមភ្លាមៗមូរ៉ាកាន់បង្កើតរបាំងមួយដែលប្រើធម្មពលស្រមោលបេឡាប់ស្ទើរតែកត់សម្គាល់ឃើញវាហើយគិតថាតើនេះជាអ្វីវាមើលទៅងងឹតភ្លាមភ្លាមៗតើវានឹងភ្លៀងទេ បន្ទាប់មក Golem ដែលកំពុងដើរឆ្ពោះទៅរកពួកគេ មានការភ្ញាក់ផ្អើលនៅពេលដែលឃើញមូរ៉ាកាន់មូរ៉ាកាន់បានប្រែខ្លួនទៅជាទម្រង់នាគរបស់គាត់អ្នកកំពុងបញ្ចេញវត្តមានរបស់អ្នកនៅទីនេះដោយគ្មានការអនុញ្ញាតពីខ្ញុំអ្នកមិនមែនជាសត្វមានជីវិតទេ អ្នកគឺជាវត្ថុបុរាណយៈទីបញ្ចប់សព ពួកនាងបានគិតថាយើងបានសម្លាប់អ្នកទាំងអស់គ្នាកាលពី2000ឆ្នាំមុនតើអ្នកឥឡូវនេះកំពុងការពារភ្នល់របស់ព្រះដែលបានស្លាប់មែនទេ ហើយនោះផងដែរនៅក្នុងកន្លែងនេះ មិនថាហេតុអ្វីក៏ដោយ ការជួបជុំគ្នាមិនមែនជាការកាត់ឡើងទេខ្ញុំនឹងបញ្ចប់អ្នកដោយការប្រហារតែមួយគាត់បានប្រកាសគាត់ប្រើដង្ហើមនេះរបស់គាត់ដើម្បីវាយប្រហារយក្សហើយវាត្រូវបានបំផ្លាញទាំងស្រុងដោយមិនមានទម្រង់អ្វីនៅសល់ឡើយ បន្ទាប់ពីនោះមូរ៉ាកានបានត្រឡប់ទៅទម្រង់មនុស្សវិញវាជាយូរណាស់មកហើយដែលខ្ញុំបានប្រើធម៌ពលរបស់ខ្ញុំខ្លួនប្រាណរបស់ខ្ញុំទាំងមូលមានអារម្មណ៍ឈឺចាប់វត្ថុនេះមិនមែនកំពុងដើរលេងដោយចៃដន្យទេនរណាម្នាក់ត្រូវតែបានបន្សល់ទុកយក្សទីបញ្ចុះសពនេះនៅទីនេះវាច្បាស់ជាត្រូវតែតាក់ទងនឹង Jeep Wells តើមានអ្វីកើតឡើងខ្ញុំមិនគួរប្រាប់ក្មេងប្រុសនោះអំពីនេះទេខ្ញុំនឹងការពារគាត់ប្រសិនបើមានអ្វីកើតឡើង គាត់គិតថាប្រសិនបើក្មេងប្រុសនេះបន្តរីកចម្រើនក្នុងអត្រានេះសម្រាប់រយៈពេល10ឆ្នាំទៀតគាត់នឹងអានប្រយុទ្ធជាមួយគ្រូសាជីវែលបាន បន្ទាប់ពីនោះយើងត្រូវបានបង្ហាញតួអង្គម្នាក់ឈ្មោះផាវ៉ាតគាត់គឺជាអ្នកដែលវីរៈបុរសបានលើកឡើងដែលអាចបំផ្លែងរូបរាងរបស់គាត់យើងអាចហៅគាត់ថា អ្នកបំផ្លែងដើម្បីភាពងាយស្រួលចំណោមវីរៈបុរសមានបងប្អូន12នាក់ធ្វើឲ្យពួកគេមានសរុប13នាក់បូករួមទាំងពូឪពុកម្ដាយក្រុមមនុស្សអាក្រក់លក្ខនឹងលក្ខវាជាល្អបំផុតដែលប្រើឈ្មោះសាមញ្ញដើម្បីចងចាំតួអង្គ អ្នកបំផ្លាញប្រាប់ Lord Viscal ថា យើងមានបញ្ហាហើយយក្សត្រូវបានបំផ្លាញ Viscal គឺជាអនុប្រធាននៃអង្គការដែលវីរបុរសបានប្រយុទ្ធដើម្បីជួយសង្គ្រោះមីសាអង្គការមួយដែលមានឈ្មោះថា Kinselo ដែលអ្នកអាចចងចាំថាជាកងទ័ពបដិវត្តន៍ Viscal និយាយថាខ្ញុំក៏បានលឺអំពីនេះដែរវាត្រូវបានបំផ្លាញនៅពាក់កណ្ដាលយប់អ្នកបំផ្លាញសួរថាតើអ្នកណាដែលអាចធ្វើរឿងបែបនេះបាន Viscal ឆ្លើយតបថា វាមិនសំខាន់ទេឥឡូវនេះនាគនៃស្រមោលបានបំផ្លាញយក្សទីបញ្ចុះសពខ្ញុំបានឃើញវាដោយភ្នែករបស់ខ្ញុំផ្ទាល់អ្នកបំផ្លាញសួរថាតើនាគបានកត់សម្គាល់ឃើញផែនការរបស់យើងទាំងអស់ទេវីស្កាលនិយាយថាមិនពិតប្រាកដទេប៉ុន្តែវាគឺជាការព្រួយមានដ៏ច្បាស់លាស់ចាប់ពីពេលនេះតទៅអ្នកត្រូវតែមើលតំបន់នេះដោយប្រុងប្រយ័ត្នខ្ញុំក៏នឹងផ្ដល់ឲ្យអ្នកកូនចៅមួយចំនួនផងដែរ យើងត្រូវបើកកិច្ចប្រជុំជាមួយ Jeep Wells ឆាប់ខាប់នេះនេះបញ្ជាក់ថាអង្គការឧក្រិដ្ឋកម្មគឺកងទ័ពបដិវត្តន៍និងគ្រួសារ Jeep Wells ដែលជាសត្រូវរបស់គ្រួសារវីរៈបុរសគឺជាសម្ព័ន្ធមិត្តនឹងគ្នាត្រឹមនោះវគ្គនេះក៏បានបញ្ចប់ប្រសិនបើអ្នកចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like, share និង subscribe ខ្លងនឹងជួបអ្នកនៅក្នុងវីដេអូបន្ទាប់។